តែមួយទស្សវត្សតែប៉ុណ្ណោះខេត្តកួយជូជាខេត្តមួយរបស់ប្រទេសចិនដែលជាប់ឈ្មោះថាក្រីក្រលំបាកបានផ្លាស់ប្ដូរទៅជាខេត្តសេដ្ឋកិច្ចរីកចម្រើនយ៉ាងឆាប់រហ័សដោយសារតែការចង្អុលបង្ហាញរបស់ប្រធានាធិបតីស៊ីជីនពីនឲ្យប្រែក្លាយទៅជាខេត្តនាំមុខគេផ្នែកសេដ្ឋកិច្ច Digital របស់ប្រទេសចិនលោកស៊ីបានថ្លែងថាខេត្តកួយជូត្រូវផ្ដោតលើព័ត៌មានវិទ្យាអភិវឌ្ឍឧស្សាហកម្មប្រព័ន្ធអេឡិចត្រូនិកនិងចាត់យកឱកាសផ្នែកសេដ្ឋកិច្ច Digital តាមរយៈការណែនាំរបស់លោកស៊ីនៅអំឡុងឆ្នាំ2013ដល់ឆ្នាំ2014ខេត្តកួយជូបានផ្ដល់អាទិភាពលើការកសាងមជ្ឈមណ្ឌលទិន្នន័យដ៏ធំបំផុតនិងការផ្សព្វផ្សាយខេត្តកួយជូត្រូវបានគេទទួលស្គាល់ទាំងក្នុងប្រទេសចិននិងទូទាំងពិភពលោកថាជាមជ្ឈមណ្ឌលទិន្នន័យដ៏អស្ចារ្យដោយមានក្រុមហ៊ុនធំៗដូចជា Apple, Tencent និង Huawei បានបង្កើតមជ្ឈមណ្ឌលទិន្នន័យរបស់ខ្លួននៅទីនោះ GDP សរុបរបស់ខេត្តកួយជូបានកើនពី$76,000 លាននៅក្នុងឆ្នាំ2011ដល់ជិត$269,000 លាននៅក្នុងឆ្នាំ2021ដែលជាកំណើន 350% នៅក្នុងរយៈពេល10ឆ្នាំក្នុងអំឡុងពេលនេះស្រុកក្រីក្រជាង66របស់ខេត្តនេះត្រូវបានរំដោះចេញពីភាពក្រីក្រហើយប្រជាជនចំនួន 9.23 លាននាក់ចាប់ផ្ដើមមានជីវភាពល្អប្រសើរឡើងកួយជូធ្លាប់ជាខេត្តដាច់ស្រយាលនិងក្រីក្របំផុតមួយរបស់ប្រទេសចិនដោយសារតែគុណវិបត្តិនៃធម្មជាតិដូចជាតំបន់ភ្នំជាង 90% ដីគ្មានជីវជាតិនិងកង្វះទឹកក្នុងរយៈពេល10ឆ្នាំប្រជាជនក្នុងខេត្តកួយជូបានកើនឡើងជិត4លាននាក់អត្រាកំណើន 11% ដែលខ្ពស់ជាងអត្រាមធ្យមមិនលើសពី 10% មូលហេតុមួយនៃកំណើនប្រជាជនគឺដោយសារតែកំណើនសេដ្ឋកិច្ចដែលទាក់ទាញមនុស្សកាន់តែច្រើនមកកាន់ខេត្តមួយនេះដើម្បីស្វែងរកឱកាសការងារនិងកម្រិតជីវភាពកាន់តែខ្ពស់សរុបមកខេត្តកួយជូរីកចម្រើននិងក្លាយជាខេត្តអ្នកមានដោយសារតែការបង្កើតនិងអភិវឌ្ឍសេដ្ឋកិច្ច Digital អត្ថបទខាងលើនេះដកស្រង់ពីសំណេររបស់លោកពុយគីប្រធានក្លឹបអ្នកកាសែតកម្ពុជា